Lord Peter Lynch ស្ថាបនិកក្រុមហ៊ុន Fidelity Magellan ចង់សម្ដៅទៅលើការបំរាមអំពីមេឃកំពុងភ្លៀងថាជាសម្លេងរំខានហើយយើងម្នាក់ៗសុទ្ធតែដឹងរឿងនេះសម្លេងរំខាននៅទីនេះត្រូវបានបង្កើតឡើងទាំងនៅក្នុងខួរក្បាលរបស់យើងនិងមកពីខាងក្រៅផងដែរជារឿយៗមកពីមិត្តភ័ក្តិគ្រួសារអ្នកធ្វើការសហការនិងបណ្ដាញសង្គមរបស់យើងលោក Lynch បានរំលឹកនៅអំឡុងពេលមួយក្នុងសតវត្សទី1950នៅពេលដែលបានគម្រាមកំហែងពីសង្គ្រាមក្របបរិមាណោបានលេចឡើងពីពេញសារព័ត៌មានដែលបានធ្វើឲ្យមនុស្សចាប់ផ្ដើមសង់ជំរកក្រោមដីហើយរៀបស្បៀងអាហារនិងត្រៀមទុកប្រសិនបើពួកគេបានធ្វើការវិនិយោគប្រាក់ទាំងនោះប្រកបដោយភាពវៃឆ្លាតក្នុងទីផ្សារជំនួសឲ្យការសង់ជំរកក្រោមដីវិញសពថ្ងៃនេះពួកគេប្រហែលជាខ្លាចជាអ្នកមានបាននិងមានសេរីភាពអេរ៉ាញ់វត្ថុបាត់ទៅហើយនៅពេលដែលអំពើហិង្សាកើតឡើងនៅក្នុងក្រុងការលក់កំភ្លើងបានកើនឡើងពេញផ្ទៃប្រទេសមនុស្សម្នាក់ស្លាប់ដោយសារតែសាច់នំប៊ឺហ្គឺនៅឆៅក្នុងរដ្ឋវ៉ាស៊ីនតោនហើយស្ថាប័នសុខភាពអារីโซណាបានបញ្ជាភោជនីយដ្ឋានទាំងអស់ត្រូវតែចម្អិនសាច់ឲ្យឆ្អិនល្អក្រុមហ៊ុនលក់ថ្នាំពេទ្យធ្វើឲ្យកម្មវិធីផ្សព្វផ្សាយពាណិជ្ជកម្មតាមកញ្ចក់ទូរទស្សន៍ដែលបង្ហាញថាមនុស្សកំពុងតែឆ្លងជំងឺផ្ដាសាយផ្ដាសាយកើតឡើងកាន់តែច្រើនហើយថ្នាំផ្ដាសាយលក់ដាច់កាន់តែច្រើនឡើងមនុស្សភាគច្រើនគឺក្រដោយសារនៅពេលដែលនិយាយពីការវិនិយោគពិភពលោកទាំងមូលគឺពោពេញទៅដោយកូនមនកំសាដែលរត់ទៅរត់មកដោយស្រែកថាមេឃកំពុងតែធ្លាក់មកហើយកូនមនតូចនោះពិតជាមានប្រសិទ្ធភាពដូចដែលវាស្រែកមែនពីព្រោះយើងរាល់គ្នាសុទ្ធតែជាកូនមនតូចនោះដូច្នេះកុំអនុញ្ញាតឲ្យពាក្យចចាមអារាមនិងពាក្យសម្ដីអពមង្គលព្រមទាំងភាពមិនច្បាស់លាស់ជាអតិពលអាក្រក់មកលើការសង្ស័យនិងការភ័យខ្លាចរបស់អ្នកប៉ុន្តែវិនិយោគិនពិតប្រាកដដឹងច្បាស់ថាស្ថានភាពអាក្រក់គឺជាពេលវេលាដ៏ល្អបំផុតដើម្បីបង្កើតលុយរបស់ពួកគេហើយអ្វីក៏មនុស្សចូលចិត្តនិយាយអ្វីដែលខ្លួនមិនចង់បាននឹងត្រូវការចូលផ្លាស់ប្ដូរចេញទៅគួរគិតនឹងនិយាយអ្វី
ដែលខ្លួនចង់បាននិងត្រូវការទៅនោះអ្នកនឹងទទួលបានដូចអ្វីដែលអ្នកគិតនឹងនិយាយនៅថ្ងៃមួយមានមិត្តភក្តិម្នាក់ឈ្មោះ Richard មកពី Boston ដើម្បីសួរសុខទុក្ខប្រពន្ធរបស់ខ្ញុំនិងខ្ញុំនៅឯទីក្រុង Phoenix គាត់មានការភ្ញាក់ផ្អើលពីអ្វីដែលយើងបានធ្វើតាមរយៈទីផ្សារពីហ៊ុននិងអចលនទ្រព្យតម្លៃអចលនទ្រព្យនៅ Phoenix គឺត្រូវបានធ្លាក់ចុះពួកយើងបានចំណាយពេល2ថ្ងៃបង្ហាញគាត់ពីអ្វីដែលយើងបានគិតថាវាជាឱកាសដ៏ល្អបំផុតសម្រាប់បង្កើតសាច់ប្រាក់និងបានចំណេញពីការវិនិយោគនេះប្រពន្ធរបស់ខ្ញុំនិងខ្ញុំមិនមែនជាភ្នាក់ងារអចលនទ្រព្យនោះទេពួកយើងគឺជាវិនិយោគិនដែលមានការគិតគូរយ៉ាងម៉ត់ចត់បន្ទាប់ពីការរកឃើញប្រភេទផ្ទះមួយនៅកន្លែងកំសាន្តក្នុងសហគមន៍មួយកន្លែងយើងបានទំនាក់ទំនងទៅភ្នាក់ងារអចលនទ្រព្យម្នាក់ហើយគាត់បានលក់ផ្ទះនោះទៅឲ្យមិត្តភក្តិរបស់ខ្ញុំនៅរុស្ស៊ីនោះក្នុងតម្លៃត្រឹមតែ42,000 ដុល្លារអាមេរិកប៉ុណ្ណោះសម្រាប់ផ្ទះល្វែងដែលមានបន្ទប់មួយនិងក្រែគេងពីរប្រភេទផ្ទះស្រដៀងគ្នានេះដែរគេអាចលក់បាន 65,000 ដុល្លារអាមេរិកគាត់បានព្រមព្រៀងគ្នាក្នុងតម្លៃនេះដោយក្តីរំភើបគាត់បានទិញវាហើយបានត្រឡប់ទៅ Boston វិញ2សប្តាហ៍ក្រោយមកភ្នាក់ងារបានទំនាក់ទំនងមកប្រាប់ថាមិត្តភក្តិរបស់ពួកយើងបានលក់ចេញហើយខ្ញុំបានតាក់ទងទៅភ្លាមដើម្បីសួរអំពីមូលហេតុដែលគាត់និយាយនោះគឺគាត់បានជជែកជាមួយអ្នកជិតខាងរបស់គាត់ហើយគេបានប្រាប់គាត់ថាវាគឺជាការទិញដែលមិនចំណេញគាត់ទិញខ្លាយពេកហើយខ្ញុំសួររីឆាតថាតើអ្នកជិតខាងរបស់អ្នកគឺជាអ្នកវិនិយោគឬទេរីឆាតបាននិយាយថាទេនៅពេលដែលខ្ញុំសួរហេតុអ្វីបានជាគាត់ស្ដាប់គេនោះនិយាយការពីថាគាត់គ្រាន់តែចង់រកមើលផ្សេងទៀតទីផ្សារអចលនទ្រព្យនៅ Phoenix បានកើនឡើងវិញហើយ 2-3 ឆ្នាំក្រោយផ្ទះនោះបានដាក់ជួលក្នុងតម្លៃ1,000 ដុល្លារក្នុងមួយខែហើយនៅរដូវរងាដាក់ជួលដល់ 2,500 ដុល្លារក្នុងមួយខែប្រភេទផ្ទះនោះបានឡើងថ្លៃដល់ 95,000 ដុល្លារអាមេរិកទុនដែលរីឆាតបោះទៅនោះគឺត្រឹមតែ 5,000 ដុល្លារអាមេរិកប៉ុណ្ណោះហើយគាត់ប្រហែលជាអាចរកច្រកចេញពីអន្ទាក់បានហើយនៅពេលនេះប៉ុន្តែសប្តាហ៍គាត់នៅតែដដែលមិនទៅណាសោះគឺគាត់មិនធ្វើអ្វីទាំងអស់ការដកថយរបស់រីឆាតមិនបានធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលឡើយគេហៅថាពាក្យចចាមអារាមរបស់អ្នកទិញហើយពាក្យចចាមអារាមនេះបានជះឥទ្ធិពលមកលើជីវិតរបស់គ្រប់គ្នាកូនមូន
កំសាកបានឈ្នះហើយឱកាសទទួលបានសេរីភាពក៏បាត់បង់ទៅគំនិតរបស់ខ្ញុំចង់សំដៅមានន័យថាការសង្ស័យនឹងពាក្យចចាមអារ៉ាមទាំងអស់នោះហើយបានធ្វើឲ្យមនុស្សភាកច្រើនក្រនឹងលេងវាឲ្យមានសវត្ថិភាពអ្នកលេងដើម្បីកុំឲ្យចាញ់ការពិតពិភពលោកកំពុងតែរង់ចាំអ្នកខ្លាយទៅជាអ្នកមានតាប៉ុន្តែគ្រាន់តែការសង្ស័យរបស់មនុស្សម្នាក់ប៉ុណ្ណោះអាចធ្វើឲ្យពួកគេនៅតែក្រដោយតែខ្ញុំបាននិយាយកន្លងមកអញ្ចឹងការចាក់ចេញពីអន្ទាក់វាជាបច្ចេកទេសដ៏ងាយស្រួលវាមិនចាំបាច់តម្រូវឲ្យអ្នកមានការសិក្សាច្រើននោះទេប៉ុន្តែការសង្ស័យធ្វើឲ្យមនុស្សពិការភាពនិងអសមត្ថភាពឪពុកអ្នកមានបាននិយាយថាអ្នកដែលមើលឃើញតែរឿងអាក្រក់មិនដែលជោគជ័យទេការសង្ស័យដែលមិនខ្វះតម្រូវការត្រួតពិនិត្យនិងការភ័យខ្លាចបង្កើតឲ្យមានគំនិតអវិជ្ជមានអ្នកដែលមានគំនិតអវិជ្ជមានតែងតែរិះគន់ឥតល្ហែហើយអ្នកជោគជ័យតែងតែគិតវិភាគនេះជាពាក្យដែលគាត់ចូលចិត្តនិយាយឪពុកអ្នកមានបានពន្យល់ថាអ្នកដែលរិះគន់គេប្រៀបដូចជាមនុស្សខ្វាក់ខណៈវិភាគប្រៀបដូចជាមនុស្សដែលបើកភ្នែកការវិភាគឲ្យអ្នកជោគជ័យបើកភ្នែកទៅមើលឃើញថាអ្នករិះគន់គឺជាមនុស្សខ្វាក់ហើយមើលឃើញឱកាសជាច្រើនដែលអ្នកដតីមើលមិនឃើញហើយការរកឃើញអ្វីដែលអ្នកដតីមើលមិនឃើញគឺជាកੁੰលឹះនៃភាពជោគជ័យអចលនទ្រព្យគឺជាឧបករណ៍វិនិយោគដ៏មានអានុភាពមួយសម្រាប់អ្នកទាំងអស់គ្នាស្វែងរកសេរីភាពហិរញ្ញវត្ថុវាគឺជាឧបករណ៍វិនិយោគតែមួយគត់រាល់ពេលដែលខ្ញុំលើកឡើងថាអចលនទ្រព្យគឺជាមធ្យោបាយមួយដែលធ្វើឲ្យមានជារឿយៗខ្ញុំបានឮថាខ្ញុំចង់ជួសជុលបង្គន់ទេនេះគឺជាអ្វីដែល Peter Lunchhow សំឡេងរំខានហើយនេះជាអ្វីដែលឪពុកអ្នកមានរបស់ខ្ញុំបាននិយាយថាវាជាពាក្យសម្ដីរបស់អ្នករិះគន់ជាមនុស្សដែលចាំរិះគន់ដោយគ្មានការកិតវិភាគអ្វីទាំងអស់ជាមនុស្សដែលបណ្ដោយឲ្យការសង្ស័យនិងការភ័យខ្លាចរបស់ពួកគេបិទបាំងការគិតរបស់ពួកគេជាជាងបើកភ្នែកមើលឲ្យច្បាស់ដូច្នេះនៅពេលដែលនរណាម្នាក់និយាយថាខ្ញុំមិនចង់ជួសជុលបង្គន់ខ្ញុំចង់តែបាញ់ទៅវិញថាគិតមិនបានគិតថាខ្ញុំចង់ពួកគេបាននិយាយមកដូចបង្គន់នឹងសំខាន់ជាងអ្វីដែលគេចង់បានទៅទៀតខ្ញុំនិយាយអំពីសេរីភាពពីអន្តរហើយពួកគេនៅតែផ្ដោតអារម្មណ៍ទៅលើបង្គន់ទាំងនេះគឺជាផ្នត់គំនិត
ដែលធ្វើឲ្យមនុស្សជាច្រើននៅតែបន្តភាពក្រីក្រពួកគេរិះគន់ជាជាងធ្វើការវិភាគពពុកអ្នកមាននិយាយថាខ្ញុំមិនចង់គឺជាកូនសោឈ្មោះទៅរកភាពជោគជ័យរបស់អ្នកពីព្រោះខ្ញុំក៏ដូចគ្នាគឺមិនចង់ជួសជុលបង្គន់ឡើយដូច្នេះហើយខ្ញុំបានខំប្រឹងប្រែងនឹងស្វាស្វែងរកអ្នកគ្រប់គ្រងអចលនទ្រព្យម្នាក់ដែលជាអ្នកជួសជុលបង្គន់ជំនួសវិញហើយការស្វែងរកអ្នកគ្រប់គ្រងអចលនទ្រព្យល្អម្នាក់ដែលជាអ្នកលោកផ្ទះឬអគារលំហូរសាច់ប្រាក់របស់ខ្ញុំចាប់ដើមកើនឡើងប៉ុន្តែសំខាន់ជាងនេះទៅទៀតនោះគឺអ្នកគ្រប់គ្រងអចលនទ្រព្យដ៏អស្ចារ្យម្នាក់នេះអាចជួយឲ្យខ្ញុំទិញបានអចលនទ្រព្យជាច្រើនថែមទៀតដូច្នេះខ្ញុំមិនចាំបាច់ត្រូវជួសជុលបង្គន់ឡើយអ្នកគ្រប់គ្រងអចលនទ្រព្យដ៏អស្ចារ្យម្នាក់នោះគឺជាគន្លឹះនៃភាពជោគជ័យនៅក្នុងវិស័យអចលនទ្រព្យការស្វែងរកអ្នកគ្រប់គ្រងអចលនទ្រព្យចំពោះខ្ញុំគឺសំខាន់ខ្លាំងណាស់សំខាន់ជាងអចលនទ្រព្យទៅទៀតជារឿយៗអ្នកគ្រប់គ្រងអចលនទ្រព្យដ៏អស្ចារ្យម្នាក់ជារឿយៗអ្នកគ្រប់គ្រងអចលនទ្រព្យដ៏ល្អម្នាក់បានដឹងពីការលក់ដូរមុនភ្នាក់ងារបានដឹងទៀតមានន័យថាពួកគេមានតម្លៃជាងភ្នាក់ងារទៅទៀតនោះគឺជាអ្វីដែលពុកអ្នកមានមានន័យចំពោះពាក្យខ្ញុំមិនចង់គឺជាកូនសោឈ្មោះទៅកាន់ភាពជោគជ័យពីព្រោះតែខ្ញុំមិនចង់ជួសជុលបង្គន់នេះហើយបានជាខ្ញុំរកឃើញវិធីទិញបានអចលនទ្រព្យកាន់តែច្រើននឹងរកឃើញច្រកចេញពីអន្ទាក់បានមនុស្សដែលបន្តនិយាយថាខ្ញុំមិនចង់ជួសជុលបង្គន់តែងតែបដិសេធខ្លួនឯងមិនប្រើមធ្យោបាយវិនិយោគដ៏មានអានុភាពនេះក្នុងក្រសែភ្នែករបស់ពួកគេបង្គន់គឺសំខាន់ជាងសេរីភាពរបស់ពួកគេនៅក្នុងទីផ្សារភិហុនខ្ញុំតែងតែឮមនុស្សនិយាយថាខ្ញុំមិនចង់ឲ្យបាត់បង់ប្រាក់ទេអ្វីទៅបានធ្វើឲ្យពួកគេគិតថាខ្ញុំឬអ្នកផ្សេងទៀតចូលចិត្តការខាត់បងប្រាក់ពួកគេរកលុយបានពីព្រោះពួកគេជ្រើសរើសយកការមិនចង់ខាត់បងជំនួសឲ្យការគិតវិភាគពួកគេបិទគំនិតចំពោះមធ្យោបាយវិនិយោគដ៏មានអានុភាពមួយគឺទីផ្សារភិហុនថ្ងៃមួយខ្ញុំបានជិះកង់ជាមួយមិត្តភ័ក្តិរបស់ខ្ញុំកាត់តាមស្ថានីយ៍ប្រេងឥន្ធនៈរបស់អ្នកជិតខាងមួយគាត់បានក្រឡេកមើលឃើញថាតម្លៃសាំងឡើងថ្លៃនិងប្រេងឥន្ធនៈក៏ឡើងថ្លៃមិត្តភ័ក្តិរបស់ខ្ញុំជាជ្រូកដែលចេះតែបារម្ភឬជាកូនមាន់កំសាន្តចំពោះគាត់
មេឃគឺតែងតែធ្លាក់មកជានិច្ចហើយបានកើតឡើងចំពោះគាត់ជារឿយរឿយដូចអ្វីដែលគាត់គិតនៅពេលដែលយើងត្រឡប់មកផ្ទះវិញគាត់បានបង្ហាញខ្ញុំពីស្ថិតិថាហេតុអ្វីបានជាប្រេងសាំងបាននឹងកំពុងឡើងថ្លៃជាង 2-3 ឆ្នាំស្ថិតិដែលខ្ញុំមិនធ្លាប់ឃើញពីមុនមកសូម្បីតែខ្ញុំជាម្ចាស់ភាគហ៊ុនផ្ទាល់នៅក្រុមហ៊ុនប្រេងឥន្ធនៈក៏ដោយជាមួយព័ត៌មាននោះភ្លាមភ្លាមនោះខ្ញុំបានចាប់ផ្ដើមស្វែងរកហើយក៏បានរកឃើញក្រុមប្រេងឥន្ធនៈថ្មីមួយដែលតម្លៃមិនទាន់ឡើងថ្លៃដែលកំពុងស្វែងរកដៃគូភាគហ៊ុនឈ្មោះកណ្ដាលរបស់ខ្ញុំបានត្រេកអរជាមួយក្រុមហ៊ុនថ្មីនេះហើយខ្ញុំបានទិញភាគហ៊ុន 15,000 ភាគហ៊ុនដែលមួយភាគហ៊ុនតម្លៃ65សេនហើយខ្ញុំបានទិញភាគហ៊ុន 15,000 ហ៊ុនដែលមួយហ៊ុនតម្លៃ65សេន3ខែក្រោយមកមិត្តភក្តិខ្ញុំដដែលនោះនិងខ្ញុំបានបើកឡានកាត់តាមស្ថានីយ៍ប្រេងឥន្ធនៈដដែលហើយច្បាស់ណាស់តម្លៃសាំងក្នុង1កាឡុនស្មើ 3,785 លីត្របានឡើងថ្លៃចិត្ត 15% ម្ដងទៀតកូនមន់កំសាកចាប់ផ្ដើមព្រួយបារម្ភនឹងរអ៊ូតទាំងដដែលនឹងរអ៊ូរតោះដដែលខ្ញុំបានញញឹមពីព្រោះមួយខែមុនក្រុមហ៊ុនប្រេងតូចនោះបានវាលុកចូលទីផ្សារប្រេងហើយភាគហ៊ុន 15,000 នោះបានកើនឡើង3ដុល្លារក្នុងមួយហ៊ុនតាំងពីគាត់បង្ហាញខ្ញុំមកម្ល៉េះហើយតម្លៃប្រេងនឹងបន្តឡើងថ្លៃទៀតបើសិនជាវាពិតជាដូចអ្វីដែលគាត់បាននិយាយប្រសិនបើមនុស្សភាគច្រើនបានយល់ដឹងពីរបៀបឈប់បន្តដំណើរក្នុងការវិនិយោគទីផ្សារពីហ៊ុនប្រហែលជាមានមនុស្សច្រើនវិនិយោគដើម្បីឈ្នះជាជាងវិនិយោគដើម្បីកុំឲ្យចាញ់ការឈប់គឺជាការបញ្ជាដ៏សាមញ្ញមួយរបស់កុំព្យូទ័រដែលអ្នកលក់ភាគហ៊ុនរបស់អ្នកដោយស្វ័យប្រវត្តិប្រសិនបើតម្លៃចាប់ផ្ដើមធ្លាក់ចុះវាជួយកាត់បន្ថយការខាតបង់នៅជាអបៈបរមាហើយបង្កើនប្រាក់ចំណូលជាអតិបរមាវាជាឧបករណ៍ដ៏សំខាន់មួយសម្រាប់អ្នកដែលខ្លាចខាតបង់